ចាសម្រាប់ថ្ងៃនេះដែរអតិជនតាមខេត្តគាត់នៅខាងកំពង់ចាមគាត់បានកំងជាមួយនឹងកិច្ចថេកឡែនខាងក្រុមហ៊ុនចំនួន2ប្រអប់ចាហើយមានរយៈពេលផ្សេងគ្នាជាមួយនឹងសែតមានតាំងពីទឹកសម្រាប់ត្រាំមានតាំងពីទឹកសម្រាប់បតក់តែពេលគាត់ប្រើកិច្ចថេកឡែនគាត់មានបញ្ហាភ្នែកស្ងួតទេចាហើយរួមជាមួយនឹងខេមសែតផងដែរអញ្ចឹងសម្រាប់វីដេអូនេះខ្ញុំចង់មកណែនាំជាមួយនឹងរបៀបនៃការប្រើប្រាស់ទឹកបតក់ហើយនឹងទឹកសម្រាប់ត្រាំសម្រាប់អតិជនមួយចំនួនក៏អត់ទាន់ដឹងពីការប្រើប្រាស់នៃទឹកត្រាំនេះហេអ្នកខ្លះគាត់គិតថាពេលគាត់ប្រើគឺប្រើតតអស់បើន័យថារយៈពេលអ្នកខ្លះគាត់ប្រើច្រើនអញ្ចឹងទៅគាត់ប្រើរយៈពេលមួយខែអីអស់ហើយតែសម្រាប់អតិជនខ្លះក៏អត់សូវប្រើប្រាស់ច្រើនក៏ប្រើតិចតួចអញ្ចឹងភាគច្រើនគាត់មើលទៅលើ delay ចាសសម្រាប់ delay គេនេះគឺវែងវែងមែនតើរហូតដល់2027អីក៏មានដែរប៉ុន្តែសម្រាប់ទឹកត្រាំនេះបងប្អូនយើងបើបានន័យថាប្រើបានរយៈពេលតែ90ថ្ងៃទេបងប្អូនចារយៈពេលតែ3ខែទេអញ្ចឹងបើផុតពី3ខែគឺប្រើប្រាស់វិញបានហើយចាហើយសម្រាប់ទឹកសម្រាប់បតក់ contact lens ផ្ដោតសំណើមនេះក៏ដូចគ្នាដែរការប្រើប្រាស់រាប់ពីរយៈពេលដែលបងប្អូនបើគឺរយៈពេលតែ1ខែទេឬមួយក៏30ថ្ងៃគឺអាចប្រើប្រាស់បានទៀតទេចាទោះទឹកនឹងអស់ក៏ដោយនៅក៏ដោយគឺយើងអាចប្រើប្រាស់ទៀតបានទេអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលគាត់បានដឹងហើយគាត់អាចដឹងប្រធានទៀតតែសម្រាប់ពុកម៉ែបងប្អូនដែលគាត់អត់ទាន់បានដឹងគឺគាត់នឹងមើលវីដេអូនេះគាត់នឹងយល់ចាហើយសម្រាប់បងប្អូនដែលគាត់ចង់បាន contact lens គឺខាងក្រុមហ៊ុនគាត់មានច្រើនមែនតើគឺមានរយៈពេល1ថ្ងៃ1ខែ3ខែ6ខែរហូតដល់1ឆ្នាំគឺយើងមាន stock ស្រាប់នៅហាងហ្មងហើយសម្រាប់បងប្អូនដែលគាត់អត់ទាន់ចេះប្រើប្រាស់គឺខាងក្រុមហ៊ុនមានការបរិញ្ញាប្រើប្រាស់ទៀតពាក់ព័ន្ធជាមួយ contact lens យើងនឹងបរិញ្ញាពីរបៀបប្រើប្រាស់របៀបថែទាំនិងការទុកដាក់